Hello everyone, welcome to my channel Kim Seng Official today. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel កំសែង Official ទៀតហើយដោយដែលបានសន្យានៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការលើកយកវីដេអូបង្រៀនទាក់ទងនឹងការធ្វើ sticker ផ្ទាល់ខ្លួនដែលយើងអាចធ្វើ sticker ដូចដែលខ្ញុំបង្ហាញបងប្អូនហ្នឹងគឺខ្ញុំធ្វើទាក់ទងនឹងមិត្តភ័ក្តិរបស់ខ្ញុំបានកាត់តធ្វើជា sticker ហើយដាក់អក្សរដាក់អីចឹងណាដូចបងប្អូនប្រើប្រាស់ Telegram គឺបានដឹងហើយថាយើងអាចមាន sticker អក្សរខ្មែរ sticker អីហ្នឹងវាខុសពី Facebook ដែល Facebook គឺពិបាកក្នុងការបង្កើតប៉ុន្តែសម្រាប់ Telegram គឺងាយស្រួលបងប្អូនមានកុំព្យូទ័រមួយមានកម្មវិធី Adobe Photoshop គឺបងប្អូនអាចធ្វើបានហើយនឹងរូបភាពដែលបងប្អូនចង់យកមកធ្វើហ្នឹងណានេះដូចឧទាហរណ៍ដែលខ្ញុំធ្វើស្រេចនៅក្នុង Photoshop ហ្នឹងឥឡូវខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នានៅក្នុងការធ្វើអញ្ចឹងដើម្បីអាចធ្វើបានបងប្អូនត្រូវបើកកម្មវិធី Adobe Photoshop ហើយបងប្អូនត្រូវបង្កើត file ថ្មីមួយមក object ថ្មីហ្នឹងណាហើយ object ហ្នឹងគឺបងប្អូនត្រូវដាក់ឈ្មោះដាក់អីទៅតាមដែលបងប្អូនស្រឡាញ់ថាឥឡូវខ្ញុំធ្វើការ edit ឈ្មោះដែល default មកហ្នឹងហើយឥឡូវបងប្អូនចង់ដាក់ឈ្មោះអីដាក់ទៅស្រេចតែចិត្តបងប្អូនណានៅកន្លែងចំណុចហ្នឹងដើម្បី file ហ្នឹងដល់ពេលដែលយើងបើកមកទៅយើងងាយស្រួលរកអញ្ចឹងយើងចំណាំឈ្មោះខ្លួនឯងហើយចំពោះកម្ពស់ wing ហើយនឹង height គឺយើងយក512ដូចគ្នាដោយដែលបងប្អូនឃើញនៅលើផ្ទាំងបង្ហាញនេះដោយសារតាខ្ញុំបានជ្រើសរើសវាពីមុនមកអញ្ចឹងវាជាប់នៅហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនចុចបង្កើតថ្មីនៅត្រង់ចំណុច wing ហើយនឹង height ហ្នឹងគឺយក512ដូចគ្នាមកហើយអីផ្សេងទៀតគឺ default របស់វាប៉ុណ្ណឹងហើយយើងរើសຂະຫນាតយកជា pixel ប៉ុណ្ណឹងយើងបង្កើតបានត្រឹមត្រូវហើយគឺយើងយកពាក្យថា create មកដូចបងប្អូនឃើញនៅលើផ្ទាំងហ្នឹងបើបងប្អូនចង់កែត្រង់ចំណុចណាក៏នេះទៅតែអានេះ default standard របស់ sticker គឺ512គុណនឹង512បើយើងយកតូចជាងហ្នឹងក៏បានប៉ុន្តែយើងយកប៉ុណ្ណឹងហើយឃើញស្អាតប៉ុន្តែបើធំលើស512គឺអត់បានទេអញ្ចឹងយើងធ្វើការបង្កើត layer ថ្មីមក duplicate វាមកហើយយើងបិទវាឲ្យវាឃើញ background បែបហ្នឹងមកដើម្បីងាយស្រួលក្នុងការ edit ធ្វើ background ហ្នឹងវាព្រោះយើងត្រូវទៅរើសយករូបដែលយើងចង់ដាក់ធ្វើជា sticker ហ្នឹងមកដាក់នៅទីហ្នឹងហើយបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងទៅកាន់ Channel របស់ខ្ញុំគឹមសេង Official ផងណាបាទខ្ញុំនឹងមានវីដេអូថ្មីដើម្បីចែកជូនបងប្អូននៅពេលក្រោយទៀតឥឡូវខ្ញុំឧទាហរណ៍មួយអញ្ចឹងយើងយកមកដាក់ខាងលើអូរូបនេះគឺវាបាន remove sticker remove background រួចហើយឥឡូវខ្ញុំសាកធ្វើការ remove សាកមើលតើយើងគួរតែ remove ទៀតឬក៏យ៉ាងណាដែរតែបើតាមខ្ញុំមើលទៅប្រហែលជាមិន remove ទៀតទេដោយសារតែវាអត់មាន background ឥឡូវយើងសាកធ្វើការលើកវាសិនយើង duplicate layer សិនយើងធ្វើការ duplicate layer ហើយយើងបិទ1បិទ2បើកវិញ1យើងចាប់ផ្ដើមអូសមកអត់កើតទេដោយសារតែពេលយើងអូសទៅវាដាច់ដៃដាច់ខ្លួនឥឡូវខ្ញុំនឹងធ្វើការបិទវាសិនហើយយើងធ្វើការទៅចាប់ទាញមកម្ដងទៀតដោយមិនចាំបាច់ធ្វើការ remove background នេះហើយចំពោះការ remove background នេះបើបងប្អូនខ្លះអត់ទាន់ចេះ remove ទេគឺអាចទៅមើលនៅវីដេអូមុនបានទាក់ទងនឹងការធ្វើ stock រូបភាពណាគឺខ្ញុំបានធ្វើការ remove background ឲ្យមើលដែរនៅក្នុងវីដេអូនេះដែលខ្ញុំគិតថាបងប្អូនបានទស្សនាពីវីដេអូមុនហើយអញ្ចឹងខ្ញុំសូមអត់បង្ហាញទេតែបើបងប្អូនណាមិនទាន់ចេះទេសូមទៅស្វែងរកវីដេអូទាក់ទងនឹងការដាក់ stock picture ទៅគឺបងប្អូនបានឃើញពីការ remove background ហើយអានេះខ្ញុំបានចាប់វាយកមកដាក់មកយើង background វា remove ហើយយើងចាប់យកមកដាក់នៅក្នុង object 512យើងដែលយើងបានបង្កើតនឹងមកហើយយើងចុច control T ហើយយើងទាញរូបនឹងឲ្យទូចដើម្បីចូលមកកាន់ object របស់យើងដើម្បីឲ្យឃើញស្អាតហើយនឹងពេញលេញបងប្អូនស្រឡាញ់មកកណាត់ដាក់មកកណាត់ពេញដាក់ពេញអញ្ចឹងឥឡូវខ្ញុំដាក់ពេញអញ្ចឹងមកហើយយើងធ្វើការសេរីទៅតាមចំណង់ចំណូលចិត្តយើងថាចង់ឲ្យវាចេញមិនឆ្វេងស្ដាំអញ្ចឹងណាបងប្អូនអាហ្នឹងស៊ីសននឹងចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាទេធំតូចមិនគឺយើងទាញទៅធ្វើម៉េចកុំឲ្យតែផុតពីអាទំហំតម្រង់ object ដែលយើងបានបង្កើតនឹងកុំឲ្យវាលើសនឹងចូលបាត់ដៃបាត់ជើងអាហ្នឹងគឺចេញមកគឺបាត់ដៃបាត់ជើងដូចគ្នាឥឡូវយើងធ្វើការវាយអក្សរមកយើងចង់ដាក់អក្សរអ្នកខ្លះក៏គាត់ចង់បង្កើតតែ sticker រូបភាពយើងដាក់តែ sticker រូបភាពទៅប៉ុន្តែបើមិនចង់ទេក៏យើងធ្វើការដាក់អក្សរដាក់អីចឹងមកហ្នឹងហើយអញ្ចឹងសូមរីករាយទស្សនាជាបន្តទៀតទៅកាន់ការធ្វើបណ្ដាទៀតណាបងប្អូនសូមយកចិត្តទុកដាក់ហើយបើបងប្អូនចង់ចេះ
តាក់ទង Photoshop ពិតប្រាកដសូមអនុវត្តមួយជំហានដោយដែលខ្ញុំបានលើកមកបង្រៀន 4-5 វីដេអូហើយគឺខ្ញុំធ្វើមួយចំណុចខ្លីៗទេអញ្ចឹងបងប្អូនអាចយកទៅសិក្សាបានហើយការរៀន Photoshop គឺដំបូងគឺពិបាកបន្តិចហើយតែសូមកុំបោះបង់ចោលវាមានសារៈសំខាន់ណាស់សម្រាប់យើងទៅថ្ងៃក្រោយព្រោះតាក់ទងនឹងការ edit រូបភាព edit អីហ្នឹងគឺវាល្អសម្រាប់បច្ចេកវិទ្យាទៅឆ្នាំទៅមុខទៀតហើយយើងក៏អាចប្រើក្នុងការធ្វើអាជីវកម្មធ្វើអី design name card name អីបានដែរប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំសូមតែលើកយកចំណុចទូចមួយទាក់ទងនឹងការធ្វើ sticker នៅលើ Telegram ផ្ទាល់ខ្លួនអញ្ចឹងណាយើងចង់លេង sticker ផ្ទាល់ខ្លួនមិនចង់យករបស់គេមកលេងអញ្ចឹងបងប្អូនអាចធ្វើតាមជំហានមួយនេះទៅខ្ញុំនឹងបង្ហាញលម្អិតមួយតាំងពីរបៀបបង្កើតຂະຫນាតក្នុង Photoshop Object ហ្នឹងហើយនឹងការយកទៅដាក់ឲ្យចេញជារូបរាងនៅក្នុង Telegram តែម្ដងអញ្ចឹងសូមរីករាយទស្សនាហើយកុំភ្លេចជួយ Subscribe និងដាក់រូបកណ្ដឹងផងហើយបើពេញចិត្តសូមចែករំលែកវីដេអូមួយនេះទៅកាន់អ្នកដទៃផងទៅតាម Social Media ផ្សេងៗដែលបងប្អូនមានហើយនឹងការពេញចិត្តនៃការចែករំលែកមួយនេះអញ្ចឹងនៅត្រង់ចំណុចនេះក៏សូមអធិស្ឋានអ្នកទាំងអស់គ្នាផងដែរដោយសារតែ Photoshop វាគាំងដល់ពេលអញ្ចឹងយើង export មកជា PDF PNG file វាអត់មកដល់ពេលអញ្ចឹងខ្ញុំបានព្យាយាម check មើលទៀតដល់ពេលអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនជួបនៅបញ្ហាហ្នឹងសូមធ្វើការ restart Photoshop របស់អ្នកទាំងអស់គ្នាគឺធ្វើការចុចបិទព្រោះជាយើងខំប្រឹង save យ៉ាងណាក៏វាអត់ជាប់ដែរឥឡូវនេះខ្ញុំធ្វើការ save object សិនខ្ញុំ save object មួយហើយខ្ញុំបន្តមកទៀតខ្ញុំនឹងធ្វើការ restart ជូនអ្នកទាំងអស់គ្នាមើលហើយបន្ទាប់ពី restart ហើយយើងនឹងឃើញថាតើការ save របស់យើងវាបានជោគជ័យពិតប្រាកដដូចដែលខ្ញុំនិយាយអត់ព្រោះបញ្ហានេះវាអាចកើតនៅពេលខ្លះនៅពេលដែលវាគាំងអញ្ចឹងណាបងប្អូនអញ្ចឹងអ្នកខ្លះក៏គាត់រកដំណោះស្រាយអត់ឃើញអញ្ចឹងបើជ្រុលជាខ្ញុំធ្វើឲ្យវាជួបបញ្ហាហ្នឹងខ្ញុំក៏ដាក់នៅក្នុងវីដេអូហ្នឹងតែម្ដងដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងហើយនឹងងាយស្រួលនៅពេលដែលជួបបញ្ហាបែបហ្នឹងនៅពេលដែល export ទៅវាអត់ដើរបានន័យថាយើងអត់ដឹងថាត្រូវធ្វើម៉េចអញ្ចឹងវិធីសាស្ត្រងាយគឺធ្វើការ restart Photoshop របស់យើងទៅដើម្បីបើកមកវិញវានឹងដើរដំណើរការធម្មតាអញ្ចឹងណាអ្នកទាំងអស់គ្នានេះខ្ញុំបាន restart ហើយបន្ទាប់មកខ្ញុំបើកមកវិញខ្ញុំ export មកគឺវាមកបានន័យថាការធ្វើរបស់យើងគឺបានជោគជ័យនៅត្រង់ចំណុចហ្នឹងប៉ុន្តែនៅពេលដែលខ្ញុំបើកផ្ទាំងមកវារៀងដើរយឺតបន្តិចដោយសារកុំព្យូទ័រយើងអត់សូវបានចុចបើកតាក់ទងរូបភាពអញ្ចឹងណាហើយណាមួយកុំព្យូទ័រយើងវាទូចវាទាបដែរសេរីទាបដែរអញ្ចឹងវាមានបញ្ហាយឺតយ៉ាងតិចអញ្ចឹងខ្ញុំអត់ធ្វើការបើកទេឥឡូវចេញហើយយើងមើលបន្តទៅគឺយើង save មកយើងបានបែបហ្នឹងគឺរូបរាងស្រស់ស្អាតបែបហ្នឹងតែម្ដងលយស្អាតទៅតាមអីដែលយើង design បន្តមកទៀតគឺយើងតម្រូវឲ្យបើកកម្មវិធីTelegram មក
ហើយបងប្អូនចុចប៊ូតុង search ហើយវាយពាក្យថា add មកហើយវាយពាក្យថា sticker នេះវានឹង load ផ្ទាំងបែបហ្នឹងមកដែលមាន background logo ពណ៌ខៀវហ្នឹងយើងចុចលើវាទៅអានេះដោយសារតែខ្ញុំធ្លាប់ដាក់ហើយអញ្ចឹងវាមានអក្សរមានអីនៅក្នុងហ្នឹងដែលការតាក់ទងដែលខ្ញុំបានបង្កើតហ្នឹងអញ្ចឹងដើម្បីអាចដាក់បានបងប្អូនគាត់ចុចកន្លែងសញ្ញាត្រេនៅលើហ្នឹងមកចុចលើអាហ្នឹងមកហើយបន្ទាប់មកវាមានជាច្រើននៅក្នុងនឹង function ណាសម្រាប់យើងបង្កើតហើយយើងចង់បន្ថែមយ៉ាងអីអញ្ចឹងបើសម្រាប់យើងថ្មីអញ្ចឹងយើងចង់បន្ថែមបង្កើតជា room ថ្មីមួយយើងយកពាក្យថា create new packet ហ្នឹងមកហើយបន្ទាប់ពី create new packet មកយើងរងចាំបន្តិចទៅវានឹង load អីមកហើយភាសាតែ internet slow សូមអភ័យទោសផងបើសិនជាវាដើរលឿនយើងចុចផ្លឹបទៅវានឹង send មកនេះវាបាន send មកហើយភាសាតែ internet របស់ខ្ញុំប្រហែលថ្ងៃហ្នឹងគឺវា slow អញ្ចឹងជាមួយខ្ញុំធ្វើបើសិនជាវានៅតែ slow នៅ step បន្ទាប់ទៀតខ្ញុំនឹងធ្វើការ restart មួយសិនអញ្ចឹងនៅត្រង់ចំណុចហ្នឹងវានឹងសូម message ឲ្យយើងធ្វើការដាក់ឈ្មោះទៅកាន់ packet របស់យើងត្រូវបង្កើតឈ្មោះមួយដែលយើងស្រឡាញ់ហើយឈ្មោះហ្នឹងគឺมันតម្រូវឲ្យជាន់ជាមួយឈ្មោះអ្នកដទៃទេបានន័យថាវា packet វាគឺមានឈ្មោះរៀងខ្លួនអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាទៅរកឈ្មោះមួយដែលកុំឲ្យជាន់ជាមួយគេព្រោះបើជាន់ជាមួយគេវានឹង load ប្រាប់យើងតែបើសិនជាវាអត់ជាន់ទេនៅពេលដែលយើងចុច send ទៅវានឹង load message មួយទៀតឲ្យយើងថាបានជោគជ័យប៉ុន្តែ internet ខ្ញុំនៅតែ slow យើងវារៀងយឺតបន្តិចបើសិនជា internet អ្នកទាំងអស់គ្នាលឿនគិតតែចុចភ្លាមនឹងមាន message ត្រឡប់មកវិញភ្លាមតែម្ដងអញ្ចឹងឥឡូវធ្វើការរងចាំបន្តិចទៅនេះបងប្អូន internet វាបានដំណើរការវិញហើយអញ្ចឹងវានឹង load message បែបហ្នឹងឲ្យយើងមកគឺវាបញ្ជាក់ប្រាប់យើងថាទំហំ size របស់ sticker គឺត្រូវតែ 512 គុណនឹង 512 ឬមួយក៏តូចជាងហ្នឹងហើយជា file PNG ឬមួយក៏ web បានន័យថាយើងធ្វើមិញគឺជា file PNG ហើយយើងបានរើសទម្រង់ 512 គុណនឹង 512 ហើយយើងចុចកន្លែងឃ្នាបដែលរើសរូបហ្នឹងមកហើយបន្ទាប់មក default របស់វាគឺវាជាប់ text ទេបើបងប្អូន send text ចឹងទៅគឺវាអត់ឲ្យទេដោយว่าវា send ជាទម្រង់ file តោះយើងដោះ text ហ្នឹងទៅយើង send មកវាចេញជាទម្រង់បែបហ្នឹងអញ្ចឹងនៅពេលដែលចេញជាទម្រង់បែបហ្នឹងគឺវាមាន message មួយទៀតគឺឲ្យយើងដាក់ sticker emoji ន័យថាដាក់ emoji 1ឬក៏2អញ្ចឹងយើងដាក់2ទៅដើម្បីកុំឲ្យច្រឡំមួយគេពីព្រោះពេលដែលយើងលេង Telegram យើងដឹងហើយយើងចុច sticker មួយវានឹង load មកអញ្ចឹងបើយើងអត់ចង់ឲ្យគេឃើញច្រើនទេយើងដាក់2អញ្ចឹងទៅយើង send ទៅរូប sticker តំណាងអញ្ចឹងណាហ្នឹងហើយមកដល់ចំណុចនេះគឺវាបាន message មួយថាយើងបានធ្វើជោគជ័យហើយអញ្ចឹងវាអាចឲ្យយើងចុច publish បាននៅពេលដែលយើងចុចទៅវាតម្រូវឲ្យយើងរើស short name មួយនៅត្រង់ចំណុចហ្នឹងនេះដាក់ mask បានន័យថាយើងដាក់ sticker តំណាងវិមុខមួយក៏បានអីក៏បានតែយើងអត់ដាក់ទេយើងចុច skip នៅពេលដែលយើងចុច skip វានឹងតម្រូវឲ្យយើងដាក់ short name មួយទៅឲ្យ sticker ហ្នឹងអញ្ចឹងនៅត្រង់ចំណុចនេះក៏ដូចគ្នាដែរបើសិនជាបងប្អូនដាក់ឈ្មោះជាន់គ្នាក៏វាអត់ចេញឲ្យដែរគឺវាមិនអាចឲ្យយើងដាក់ឈ្មោះជាន់គ្នាទេយើងត្រូវតែដាក់ឈ្មោះណាដែលមិនជាន់ជាមួយគេអញ្ចឹងណាហើយយើងចុច send អូខេអញ្ចឹងមានន័យថាការធ្វើរបស់យើងគឺបានជោគជ័យហើយការដាក់ឈ្មោះរបស់យើងចុចលើ link ហ្នឹងទៅវានឹងចេញ sticker ហ្នឹងឲ្យយើងយកពាក្យថា add ទៅវានឹង save នៅក្នុង Telegram sticker របស់យើងអញ្ចឹងយើងឧទាហរណ៍ថាឥឡូវយើងចង់លេងសាក់មើលទៅវាដំណើរការអត់ហើយវាស្អាតហើយវា cute ប៉ុណ្ណាឃើញទេបងប្អូនអញ្ចឹងការធ្វើរបស់យើងគឺបានជោគជ័យហើយវាបានស្អាតល្អអញ្ចឹងបើអ្នកទាំងអស់គ្នាចង់លេងតាក់ទងនឹង sticker ផ្ទាល់ខ្លួនអាចកាត់ជារូបភាពឬអីចឹងមកបង្កើតទម្រង់ដូចដែលវីដេអូខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានឹងធ្វើបានជោគជ័យអញ្ចឹងបើពេញចិត្តនៅវីដេអូមួយនេះសូមជួយចុច Subscribe និងដាក់រូបកណ្ដឹងផងហើយនឹងជួបខ្ញុំនៅវីដេអូជាបន្តបន្ទាប់ទៀតតាក់ទងនឹងបច្ចេកវិទ្យាទូរស័ព្ទនិងcomputer. Bye bye. For new video, thank you for your watching and subscribe to my channel.